សូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបាទសួស្តីអ្នកនរគ្នាត្រឡប់វិញតទៅនឹងវីដេអូថ្មីមួយទៀតតែថ្ងៃហ្នឹងយើងមកសិក្សារបៀបនៃការធ្វើអាចជាកំណត់ខ្លះវាមិនល្អអីទាំងអស់ទេប៉ុន្តែគាត់ថាជាខ្លះការ design នៅក្នុងការ design នេះមួយអ្នកនរគ្នាត្រូវតែមានផ្នែកកំណត់មួយឲ្យហើយគិតឲ្យហើយបន្ទាប់មកអ្នកគ្នាត្រូវយកទៅលើ resource ឬក៏ហៅថាជា preset ដើម្បីយកមកត្រៀមខ្លួនទៅហើយដើម្បីឲ្យធ្វើការងារនឹងកាន់តែដល់ឡែកខ្ញុំនឹងបង្ហាញតទៅនឹងការធ្វើរបៀប poster ការធ្វើការបិទធ្វើរូបភាពផ្លាយតែចំណាយ design តែមុនការច្នៃប្រឌិតក៏យើងត្រូវកែស្រាវជ្រាវពីផ្សេងៗដើម្បីគុំដើម្បីឲ្យខ្លាយជារបស់朋友មួយបាទឥឡូវខ្ញុំមាន poster មួយជាគូហើយគឺខ្ញុំតាមបើ poster បើនឹងខ្ញុំយកបែប poster យក poster ទៅខ្ញុំទៅនិយាយវាអញ្ចឹងនេះគឺរូប poster ហើយសំខាន់គឺខ្ញុំចង់បង្កើត background មួយពី background មួយយកទៅសិនបាទនេះគឺជា background របស់ខ្ញុំហើយខ្ញុំនឹងទាញវាឲ្យស្មើខ្ញុំទាញវាឲ្យស្មើតែខ្ញុំដើម្បីខ្ញុំយកមកដាក់អញ្ចឹងខ្ញុំអត់ចង់ឲ្យវាញញ៉ៃទេខ្ញុំនឹងទាញវាក្របវាតម្រងគឺខ្ញុំនឹងយកបន្តនេះដើម្បីគូវានៅខាងលើហើយខ្ញុំនឹងចាប់ផ្ដើម select លើវាទាំងអស់ហើយខ្ញុំ click ម៉ាស់វាបាទគឺ click ម៉ាស់អញ្ចឹងខ្ញុំអត់ចង់ឲ្យប្រភេទនេះប៉ះពាល់ដល់វាជួយចេញមកបើចឹងវាឡងបន្តមកទៀតយើងទៅមើល background ណាខ្លះយើងធ្វើការធ្វើថាខ្ញុំធ្វើការរូបវត្តមួយបាទវត្តរូបវត្តនេះជាអស្ចារ្យខ្ញុំទៅយករូបវត្តផ្សេងទៀតបាទខ្ញុំមានពិសេសខ្ញុំនេះខ្ញុំនឹងទៅមើលប្រភេទណាមួយខ្ញុំចង់បានឧទាហរណ៍រូបវត្តទេបាទនេះខ្ញុំទៅយក pagoda មួយខ្ញុំយកវាដាក់មកនេះខ្ញុំយកដាក់យកមកខ្ញុំយកដាក់ល្មមដើម្បីវាហើយខ្ញុំនឹងទៅទាញនេះផងមួយមកដាក់ខ្ញុំសុំ save ចុចមួយនៅក្នុង folder ជុំបាទខ្ញុំអាចដាក់ថាកាន់បិណ្ឌ2024ចុះអញ្ចឹងនេះខ្ញុំអាចបរួមវាពីផងហើយខ្ញុំយកទៅខាងនេះខ្ញុំយក select object ទៅលើ pagoda នេះខ្ញុំយកពីតអវិញហើយខ្ញុំយកវានៅខាងមុខវិញដើម្បីទីគេលើនេះហើយខ្ញុំអាចបរួមវាឡើងលើទៅល្មមនៅខ្ញុំគាត់ថាអសមណានេះខ្ញុំអាចទាញវាបិទឲ្យតម្លងអូខេអ្វីដែលសំខាន់ខ្ញុំនឹងទៅយកទីមួយទៀតអានេះស្លាប់ជែកនេះខ្ញុំនឹងបរួមវាទូចហើយខ្ញុំនឹងទាញវាយកដាក់ក្នុងនេះនេះគឺជាស្រមោលដែលយើងអាចដាក់វានៅក្រោមនឹងបានស្រមោលជែកហើយខ្ញុំនឹងទៅយកស្រៈមួយយកមកដាក់លើវាបាទនេះដាក់លើវាហើយខ្ញុំនឹងបរួមស្លឹកចេញឲ្យទូចបន្តិចដើម្បីមើលទៅឲ្យវាមានភាពសមអញ្ចឹងដូចខ្ញុំបញ្ជាក់ហ្នឹងថាការ design គឺជាការគុំបញ្ចូលគ្នាបង្កើតទៅជារបស់មួយថ្មីហើយខ្ញុំនឹងក្របវាខ្ញុំនឹងគ្រប់វាឲ្យជាប់មួយវាជាប់រួមខ្ញុំទាញវាដាក់នៅខាងមុខវត្តនេះបាទនេះនៅប៉ុណ្ណេះវត្តនេះខ្ញុំអាចបរួមវាឬក៏បរិយាទូតិចទីឡើងលើគឺមិនកុំឲ្យវាធ
thomជានេះដោយសារខ្ញុំចង់ឃើញស្រាក់ចំណងណាអូខេហើយខ្ញុំអាចដាក់ blur វាបានអញ្ចឹងខ្ញុំចង់ blur វត្តហ្នឹងឃើញច្បាស់ខ្ញុំចូល effect នេះខ្ញុំGaussian ជាអ្នកនេះអាចសេរីវាប៉ុណ្ណឹងទាញវាមកស្នាមមកគឺមានន័យថាគឺវាចាប់បាន blur ខ្លាំងនេះទីខ្ញុំទៅតាមតែមក select ណាខ្ញុំ select នេះជាអ្នកនេះ select មកទៅគឺយើង blur ចឹងអាចប្រូបធំបានប្រូបធំមកដាក់ឃើញពណ៌ចឹងយើងអាចទៅយកមួយទៀតនេះខ្ញុំអាចដាក់សមឲ្យបន្ថែមដើម្បីឲ្យវាមើលឃើញទៅច្រើនយើងសមដាក់លើបន្ថែមពីមកអូខេនេះគឺក្បួនការ design សម័យអ្វីដែលសំខាន់ខ្ញុំចង់បានប្រព័ន្ធមួយចំនួនទៅភាពសមវាជាការ design ភាពសមផុតវាគិតមកមិនឲ្យឃើញអូខេដូចស្អាតអានេះខ្ញុំអាចដាក់វានៅលើបានដោយសារខ្ញុំមើលវត្តទៅវាស្ទើរចេះវត្តមួយចោលពីវាប៉ុណ្ណាអញ្ចឹងស្រាក់នេះយើងអាចក្របវាជាប់មួយទៀតហើយយើងអាចបដូរវាកាន់តែខ្លាំងបាទអានេះយើងអាចដោះវាមកក្រោមទៀតដើម្បីឲ្យវាមើលឃើញទៅវារៀងហើយយើងទៅមើល capacity វារៀងត្រឹម70ចុះអូខេ70ហើយយើងទាញវាមកល្មមហើយខ្ញុំ copy នេះមួយទៀតទៅប្រូវា control alt ជាប់ទាញវាមកវាឃើញយើងអាចកំផាត់ទីដាក់ប្រូហើយទាញមកផងឲ្យឃើញ blur ឲ្យឃើញស្មើណានេះពេលរៀបបន្តមកទៀតអ្វីដែលខ្ញុំចង់ដាក់វានេះទៅ flare បងប្អូនអាច flare ហើយទៅមួយដែលខ្ញុំចង់ដាក់អូខេខ្ញុំចង់ដាក់ចេះ flare មួយទៀតមកថយខ្ញុំចាស់បាទខ្ញុំ save មួយទៀតការពារនេះបញ្ហាតមកទៀតយើងទៅមើល technique ខ្លះដែលខ្ញុំយកមកដាក់នៅនេះខ្ញុំទាញវាមួយទៀតដើម្បីដាក់វាហើយយើងចុះឲ្យមេអំបៅហ្នឹងគាត់រៀង stop ពីការរៀង stop symbol នេះប៉ុណ្ណឹងអាចខ្ញុំយក30នៅគ្នា review នេះមកចុចនេះអូខេយើងស្អាតទៀតទៅយកមួយទៀតតតងនឹង text អញ្ចឹងខ្ញុំប្រើ text របស់នេះខ្ញុំប្រើ the part ចឹងខ្ញុំចង់បានក្រមានេះដាក់នៅលើនេះដើម្បីឲ្យវាចេញរបៀបអញ្ចឹងណាយកមកចុះចឹងក្រមាដាក់នៅក្រោមមកយើងទៅថែម capacity មួយទៀតឲ្យវារៀងហើយយើងទៅយក copy មកទៅដាក់កូនមួយរួមវាទៅចេញមកហើយខ្ញុំទៅ
đó là micro đi micro mình chúng ta crop về muối khi em đang chọn đầu tiên như tạo ở đây đi ok ini riêng load khang tích jadi ada baru tích itu kerau kata panang ada terlihat tích itu stir ok chẳng riêng trong bằng hai nhà năng thà bị chìm được thò nếu như đã thộn nó thò ok nó còn ní dòng như là thạch và thạch hay ní trong ai đã xe về môi máu nhưng là thà đó còn nó tiếp đó đó phone select phone muối nhắm để vô phone môi mình đã phone không mai và sẵn to và to từ cho mắt là môi xanh rồi anh đi dựng Adobe bán để tôi tỏ tôi có được Adobe bán đến khi pro thì đã được chứ khi đã bắt đầu từ họ chứ giờ từ họ thế là sao nhưng cùng mình quyền cả thứ để được đi chữ muối to từ word ok trong chung từ word xem đó để thông được dương đặt này cái này nào họ sống đại dương kịch thà vì mới tôi xong luôn ấy thì tăng object nào muối đừng kịch xong này trong khi tôi họនៅក្នុង technique បើសិនជាករណីដែលវាបរិបកាន់ទូពីការមានបញ្ហាអញ្ចឹងកុំឲ្យខូចទាំងទីនៅក្នុង select object ហើយយកពីថា expand គឺកាត់ប៉ុនចោលនិងលុបនេះវាចោលដាក់វានេះតោះទៅវត្តអូខេតោះទៅវត្តមកបរិញធំទៀតឲ្យធំទៀតអូខេតោះទៅវត្តអញ្ចឹងអានេះខ្ញុំដាក់ថាដល់រីកចំនួនដាក់ចឹងរីคนกันបិណ្ឌឧទាហរណ៍រីកមិនកាន់បិណ្ឌអាហ្នឹងទៅដូចវាអត់មានអីនេះផងប្រូចឹងឥឡូវនេះខ្ញុំអាចដាក់ឈ្មោះថាphone មួយ earphone នេះហើយខ្ញុំទៅដាក់ថា of all T4 កាន់4កាន់បិណ្ឌអានេះអាចដូរ phone ឲ្យធំប្លែកពីគេអីចឹងណាដាក់ថា phone មួយស៊ីដាអញ្ចឹងនេះវារៀងពណ៌សទៅនេះហើយយើងអាចដាក់ស្រមោលអី drop shadow ទីនោះក៏តែប៉ុណ្ណឹងបាទធំពីពីហើយវាអត់ច្បាស់ទីពោកឡើងទៅលើមួយបើយកទៅច្បាស់យើងបរូបបន្ទូតិចក៏បានដែរវាច្បាស់អញ្ចឹងអានេះខ្ញុំអាចដាក់ពណ៌អីវិញពណ៌ណាវារៀង positive ទៅឡើងទៀតអស់ positive ហើយ
នេះអាចដាក់ពណ៌ខៀវឬក៏ពណ៌អីបាទអាច select លើវានេះក៏នេះលេខមកពណ៌លេខជាងវាតែប៉ុណ្ណឹងអាចឆ្នៃផ្សេងវាអាចជាឧទាហរណ៍ខ្លះគឺវាមិនដល់ទេអានេះខ្ញុំទៅលុបវាចោលមួយរូបវាទៅស្មៅតែម្ដងទៅខ្ញុំទុកឲ្យលើនេះអូខេប៉ុណ្ណឹងហើយដាក់អីផ្សេងខ្លួនឯងទៅអាខមនេះវាអាចឆ្នៃទូចដាក់អក្សរធំអីក៏បានទីសងលើការឆ្នៃបទរបស់នេះទេបាទនេះឧទាហរណ៍តែប៉ុណ្ណឹងហើយជាមួយខ្ញុំ save មួយ save វាមួយexport វាចេញមួយដាក់ GPG ដាក់បតវាចាប់ដើមយកទំហំ300 solutionយើងទៅមើល Adobe របស់នេះចេញបាទនេះវាសាមញ្ញអ្នកអញពេលឆ្នៃនេះទៅដោយសារខ្ញុំក៏មានពេលច្រើនសម្រាប់ចិត្តបាត់សោះរីសតទាំងអស់នេះខ្ញុំនឹងតម្លាក់ទៅក្នុងក្រុមបើអ្នកអាចឆាតមកផ្ទាល់ម្ដងខ្ញុំតម្លាក់ក្រុមរបស់នេះសារខ្ញុំបានដាក់ខ្លាំងដល់ណាបាទចឹងវាមានប៉ុណ្ណឹងក្នុងនោះអរគុណជួបគ្នាសម្រាប់វីដេអូក្រោយទៀតជូនពរ